មេឃជាក់ជាក់បងប្អូនអើយបាទមេឃជាក់ជាក់សត្វចេញលេងច្រើនបាទផ្ទះនេះបើគិតជាអាយុវាចូលមួយឆ្នាំហើយបងប្អូនបាទមួយឆ្នាំហើយហើយសបុកអីក៏ផ្ដើមមានបដាបដារៀងច្រើនគួរសមហើយម្ចាស់ផ្ទះគាត់សប្បាយចិត្តណាបាទ OK ឥឡូវសត្វច្រើនណាស់បងប្អូនអានេះលេងអានេះពេលថ្ងៃឯណាបាទថ្ងៃទៅម៉ោង1អីទេវល្ងាចអីអត់ច្រើនអានេះគាត់សត្វមកលេងទេអានេះសត្វកូនណាសត្វដែលវាមានកូនវាចេញចូលចេញចូលយកចំណីបាទឃើញគួរសមបាទហើយវល្ងាចច្រើនជាងហ្នឹងទៀតបងប្អូនល្ងាចនិយាយទៅម្ចាស់ផ្ទះគាត់អញខ្ញុំបិទមាត់ចិត្តទេបងប្អូនអើយរយៈពេលមួយឆ្នាំបាទឆ្នាំហើយទីតាំងនេះគឺល្អទីតាំងនេះល្អអស់តោះបាទគឺយើងរៀងស្រឡះហើយមានព្រៃទៀបទៀបល្មមមើលទៅគឺល្អមែនតើហើយសម្បូរទៅដោយវាលស្រែវាលស្រូវអញ្ចឹងអាទីតាំងនេះបើនិយាយរួមទៅគេហៅ the best ហ្មងណាបាទ the best ហ្មងទីតាំងរបស់បងស្រីម្នាក់នេះបាទបាទហើយមើលសត្វច្រើនមែនតើបងប្អូនបាទអានេះម៉ោង1ឯណាបាទម៉ោង1ឯងបើសិនបើល្ងាចពេលចូលដេកអីអូបាទបងប្អូនមើលនេះសត្វមកលេងនេះមកឲ្យមេឃរកភ្លៀងទៅបាទច្រើននិយាយទៅសត្វច្រើនបាទច្រើនផុសគាត់មកតំណំដែរហ្នឹងបាទមើលទៅបាទ ខ្ញុំឃើញក៏ខ្ញុំសប្បាយចិត្តជំនួសគាត់ដែរព្រោះក្នុងនាមខ្ញុំជាអ្នកសាងសង់បាទបាទអញ្ចឹងដល់ឃើញបងប្អូនយើងជោគជ័យខ្ញុំអ្នកសាងសង់ក៏ជោគជ័យដែរបាទសម្បូរការងារឲ្យកូនចៅធ្វើបន្តទៀតហ្នឹងហើយបាទអញ្ចឹងអានេះគេហៅថារួមគ្នាអូយបងប្អូនមកច្រើនមែនតើបាទមកហើយបាទ ណានេះគេហៅចំណេញចំណេញចំណេញហ្នឹងបាទបាទម្ចាស់ផ្ទះក៏ចំណេញយើងក៏ចំណេញចំណេញទាំងអស់គ្នាថ្ងៃនេះមកមើលផ្ទះឲ្យគាត់បងថ្ងៃនេះយើងមកមើលផ្ទះឲ្យគាត់ឡើងដល់មើលសត្វច្រើនមែនតើទៅតែម៉ោង1ទេអានេះម៉ោង1ច្រើនមែនតើបងប្អូនអើយបាទអានេះគេហៅថាពេលវេលាកាន់តែយូរលុយកាន់តែកើនណាអត់មានមុខរបរណាដែលពិសេសជាងផ្ទះតិចកម្មនេះទៀតទេបងប្អូនបាទបាទ។